មេរៀនទី2វិធីបូកលេខសូន្យបូក1ស្មើនឹង1សូមមើលប្រមាណវិធីបូកមួយបូកសូន្យស្មើនឹង1សូមមើលប្រមាណវិធីបូក1បូក1ស្មើនឹង2សូមមើលប្រមាណវិធីបូក2បូក1ស្មើនឹង3សូមមើលប្រមាណវិធីបូក2បូក2ស្មើនឹង4សូមមើលប្រមាណវិធីបូក3បូក2ស្មើ5សូមមើលប្រមាណវិធីបូក3បូក3ស្មើនឹង6សូមមើលប្រមាណវិធីបូក4បូក3ស្មើនឹង7សូមមើលប្រមាណវិធីបូក5បូក3ស្មើនឹង8សូមមើលប្រមាណវិធីបូក7បូក2ស្មើនឹង9សូមមើលប្រមាណវិធីបូក5បូក5ស្មើនឹង10សូមមើលប្រមាណវិធីបូក វិធីដកលេខ1ដក1ស្មើ0សូមមើលប្រមាណវិធីដក1ដក0ស្មើនឹង1សូមមើលប្រមាណវិធីដកពីរដក1ស្មើនឹង1សូមមើលប្រមាណវិធីដក3ដក1ស្មើនឹង2សូមមើលប្រមាណវិធីដក4ដក2ស្មើនឹង2សូមមើលប្រមាណវិធីដក5ដក2ស្មើនឹង3សូមមើលប្រមាណវិធីដក6ដក3ស្មើនឹង3សូមមើលប្រមាណវិធីដក
7ដក3ស្មើនឹង4សូមមើលប្រមាណវិធីដកប្រាំបីដក4ស្មើនឹង4សូមមើលប្រមាណវិធីដកប្រាំបួនដក4ស្មើនឹង5សូមមើលប្រមាណវិធីដក